ពេញពេញណូគេមើលហើយថ្នោតាន់មើលហ៎ខ្លា2អូយល្អមែនអូល្អចឹងឯងមកវិញយើងធ្វើបាបវាអស់ព្រៃឈើលែងបានសัตว์នៅយល់លីងហើយប៉ុណ្ណឹងហើយពីរហើយបានគូព្រៃណាគូព្រៃយ៉ាងនេះបួនណាបួនស្បាតណាគេដែរខ្ញុំទៅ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 ទ